Hoàng Mi Flash News Sôm Xoa Cùng. ទឹកជំនន់ហូរគំហុកពីថៃនៅតាមដំបន់ព្រំដែនតែមន្ត្រីជំនាញប ਾਕ ទ្វៀទឹកបងហោឲ្យលឿនក៏ឲ្យជន់លិចស្ថានភាពទឹកជំនន់នៅតាមអោជាតព្រំដែនកម្ពុជាថៃនៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2020នេះមានសភាពធម្មតាឡើងវិញហើយបន្ទាប់ពីលងេច្មាញ់ទឹកបានឡើងយ៉ាងគំហុកធ្វើឲ្យសម្បត្តិការិច្ចត្រៀមលក្ខណៈប្រុងជើងការជួយសង្គ្រោះប្រពលរដ្ឋលោកឡាយសុធិអនុប្រធានមន្ត្រីធនធានទឹកខេត្តបន្ទាយមានជ័យបានឲ្យហៅមេហ្វ្លាស់យូដឹងថា ស្ថានភាពទឹកចំនួនទឹកភ្លៀងនៅស្រុកម៉ាឡៃបានស្រកទៅរកភៀបធម្មតាឡើងវិញហើយដោយសារมันមានភ្លៀងធ្លាក់ចຸນជ្រោមបន្តទិវាដោយឡែកទឹកនៅអានត្រពាំងថ្មដែលឡើងជិតដល់កម្រិតប្រកាសអន់ការពលញេចបាញ់ក៏បានវិលទៅរកភៀបប្រកក្រដីឡើងវិញហើយនៅព្រឹកនេះដោយសារតែមានការបើកទ្វារទឹកជាច្រើនកន្លែងបង្ហើបចោះចាក់ទៅផ្នែកខាងក្រោមដើម្បីកម្អ ूज ទឹកឡើងហួសកម្រិតគ្រប់គ្រងជារួមស្ថានភាពទឹកចំនួននៅតាមតំបន់ព្រំដែនមិនទាន់មានអ្វីខុសប្លែកគួរ អាយព្រួយបារម្ភនោះទេទោះជាយ៉ាងណាក៏ដោយសមាគមកងកម្លាំងនៅតែបន្តតាមដានត្រួតពិនិត្យជួបជាប្រចាំដោយសារតែកាលពីថ្ងៃទី8ខែកញ្ញាម្សិលមិញទឹកចំនួននៅស្រុកបាឡៃបានធ្វើឲ្យពលរដ្ឋជាង10គ្រួសារនឹងទ្របសម្បត្តិសំភារៈមួយចំនួនត្រូវបានចម្លៀសចេញទៅរកទីទួលមានសុវត្ថិភាព បងក្រាបទីតាំងបនលបែងបងខាំងមនុស្សខុសច្បាប់ជាង10នាក់នៅកណ្ដាលក្រុងភ្នំពេញកម្លាំងអាវុធហត្ថបានឆ្មော့បងក្រាបទីតាំងបនលបែងមួយកន្លែងសង្ស័យបងខាំងមនុស្សជំរឿនទារប្រាក់ដោយខាត់ខ្លួនមនុស្សប្រុសស្រីនៅក្នុងនោះជិត10នាក់យកទៅសាក់សួរប្រតិបត្តិការនេះធ្វើឡើងកាលពីយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2022នៅអាគារខុនដូតាមបណ្ដោយផ្លូវ123កែង446ស្ថិតនៅក្នុងសង្កាត់ទួលទំពូង1ខណ្ឌចំការមនការបងក្រាបនេះតាមរជ្ជ ពាក្យសេចក្តីរីការទៅកាន់សម្បត្តិកិច្ចអំពីករណីលបាញ់ស៊ីសងហើយអាចជាការបង្ខំមនុស្សចម្រុះទាបប្រតិភពផងដោយក្រុមអ្នកគ្រប់គ្រងនៅទីនោះគឺជាជួនជាតិចិនវៀតណាមនិងក៏មានជួនជាតិខ្មែរផងដែរមនុស្សពាក់ព័ន្ធប្រមាណ10នាក់រួមក្នុងវត្ថុតាំងហ្គេមអនឡាញនិងសម្ភារៈពាក់ព័ន្ធជាច្រើនទៀតត្រូវបានអរិបអស់យកទៅរក្សាទុគ ខាត់ខ្លួនមនុស្សពីរនាក់ប៉ុនប៉ងប្រាើរហ ংস ានិងរិះរៀងព្រះរាជអាញារងពេលជួបពិនិត្យដីទំនោះមនុស្សពីរនាក់ត្រូវបានឃាត់ខ្លួនពាក់ព័ន្ធទៅនឹងករណីប៉ុនប៉ងប្រាើរហ ংস ានិងរិះរៀងការអនុវត្តកាងារដែលដឹកនាំដោយព្រះរាជអាញារងនិងមន្ត្រីជំន росло ជាច្រើននាក់ទៀតការឃាត់ខ្លួននេះធ្វើឡើងកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2022ដោយជនសងសែងទី1មានឈ្មោះអំអនអាយុ38ឆ្នាំនិងឈ្មោះអនសឿនអាយុ33ឆ្នាំលោកជួនសួរស្នងការរងការរုံး ទួលផែនប្រមទ័នបានឲ្យយើងមានផ្លាសយ្យុដឹងថាមូលហេតុនៃការខွាត់ខ្លួនអ្នកទាំងពីរគឺធ្វើឡើងទៅតាមពីបណ្ដឹងរបស់ឈ្មោះឃុតចន្ទាតំណាងឲ្យក្រុមហ៊ុនសុកសំណាងដោយសារតែនៅពេលព្រះរាជអាញារងដឹកនាំកម្លាំងផ្សព្វផ្សាយពីផ្លូវច្បាប់ដើម្បីកម្អោយប្រជាពលរដ្ឋបំពេញលើដីរបស់ក្រុមហ៊ុនស្រាប់តែភិមនោះមានមនុស្សប្រមាណ10នាក់ប្រដាប់ដោយកាំបិតនិងពីថៅចេញមករេរាំងព្រមទាំងពងកាប់សម្ឡាប់លើសមាជិកថែមទៀតផងក្នុងចំណោមអ្នកប្រព្រឹត្តនោះមានឈ្មោះជនសង្ស័យ នេះខាងលើទើបសមាជិកគាត់ខ្លួនយកមកសាសួរនិងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការតាមនីតិវិធីតុលាការ ដាក់ពន្ធនាគារអតីតប្រធានការិយាល័យនគរបាលខេត្តកំពង់ឆ្នាំង3ឆ្នាំ6ខែអតីតប្រធានការិយាល័យនគរបាលអន្តរការីខេត្តកំពង់ឆ្នាំងត្រូវបានតុលាការរាជធានីភ្នំពេញសម្រេចដាក់ពន្ធនាគារចំនួន3ឆ្នាំ6ខែនិងពិន័យជាប្រាក់5លានរៀលបអង្ចូលថាពីការរត់ក្រោមប័ណ្ណប្រកាសពីការបំផ្លាញនិងគេចបំបត្តិហមពតការកាន់កាប់ព្រៃលេីតឹងនិងប័ណ្ណមិនប្រកាសទ្របសម្បត្តិនិងបំណុលជនជាប់ចោតឈ្មោះកែវណរុនភេទប្រុសអាយុ59ឆ្នាំជា អតីតប្រធានកា յ ឡ័យนครบาลអន្តរាគមខេត្តកំពង់ឆ្នាំងបានហុំពតនឹងការកាប់ព្រៃលេខទឹកនៅតាមបាន3នៃបឹងទន្លេសាបក្នុងភូមិសាស្រ្តភូមិកង្កែបឃុំចរណោកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងកាលពីអំឡុងឆ្នាំ2017ដល់ឆ្នាំ2021អតីតស្នងការរងនគរបាលខេត្តកំពង់ឆ្នាំងលោកសុសុជិតកាលពីថ្ងៃទី4ខែ5ឆ្នាំ2022ក៏ត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារចំនួន4ឆ្នាំនិងពិន័យជាប្រាក់ចំនួន50លានរៀលនិង រឹបអ oh, ូសលុយជាង50លានដុល្លារពីបដបំផ្លាញនឹងគេចបំបត្តិហុំពត់ន <S Orleans> <Sings> ឹងការកាន់កាប់ដីព្រៃលេខទឹកនឹងការមិនប្រកាសទ្របសម្បត្តិនឹងបំណុលនឹងសម្បត្តិប្រាក់បករស់ម្នាក់ ដេកស្លាប់នៅក្នុងស្ថានគៀលឡាគីស្តាសង្ស័យអាចជាករណីឃាតកម្មស្បបររម្នាក់ត្រូវបានគេប្រទះឃើញដេកស្លាប់នៅលើគ្រែក្នុងបន្ទប់ស្ថានគៀលឡាគីស្តាដោយអ្នកក្លាសសង្ស័យថាអាចជាករណីអំពើឃាតកម្មរីឯអ្នកក្លាសទៀតថាជាករណីដេកស្លាប់ដោយមិនទាន់ដឹងមូលហេតុការភ្ញាក់ផ្អើលបានកើតឡើងការពីរសៀលថ្ងៃទី8ខែកញ្ញាឆ្នាំ2022នៅចំណុចស្ថានគៀលឡាគីស្តាក្នុងសង្កាត់ផ្សារដើមគោកខណ្ឌទួលគោកសមាជិកបានធ្វើកសិលវិទ្យា ត្រួតពិនិត្យលើសាប់ដោយសង្ស័យជាជាជំហានដំបូងថាអាចជាករណីកេតកម្មដោយសារតែនៅត្រង់ក្បាលជួនរងគ្រោះមានស្នាមហូរឈាមប្រឡាក់នៅលើក្រេពុំទោះជាយ៉ាងណាក៏ដោយសមាជិកគម្ពងធ្វើការត្រួតពិនិត្យសើបអង្កេតបន្តទៀតដោយបានបានបញ្ចេញព័ត៌មានលម្អិតពាក់ព័ន្ធទៅនឹងការដេកស្លាប់នោះទេសពបុរោះខាងលើស្លៀកខោខ្មៅដៃជើងក្រឡីមានវ័យប្រហែល40ឆ្នាំនិងមិនមានពាក់អាវនោះទេ ជនដឹកដំកើស៊ូក្រឡាប់ធ្លាក់ស្រះទឹកស្លាប់អ្នកបើកបរម្នាក់ដោយសារដាច់កាឡេរត់យន្តសាំងយ៉ុងកែកឆ្នៃមួយគ្រឿងដឹកដំកើស៊ូបានរេរជាកូនធ្លាក់ទឹកស្រះមានជំរឿងជ្រៅស្ថិតនៅលើផ្លូវលេខ76ក្នុងភូមិជើងឃ្លេឃុំ២ធ្នូស្រុកស្នួលខេត្តក្រចេះកាលពីថ្ងៃម្សិលមិញបណ្តាលឲ្យអ្នកបើកបរម្នាក់ស្លាប់នៅនឹងកន្លែងនិងអ្នករូមដំណើរម្នាក់រងរបួសផងដែរសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះដែលស្លាប់ឈ្មោះប្រាក់ឆេនភេទប្រុសអាយុ23ឆ្នាំជាអ្នកបើក អរុជនមកសាំងយ៉ងព័ត៌សពះស្លាកលេខភ្នំពេញ 2E 1420គត់ចំណែកអ្នករួមដំណើរម្នាក់ទៀតឈ្មោះហ៊ុនសីណាភេទប្រុសអាយុ16ឆ្នាំរថយន្តនេះដឹកអូស្វាយចន្ទទីនឹងដើមកាស៊ូយកទៅលក់បន្តនៅប្រទេសវៀតណាមតាមស្រុកមេមត់សូមអគុណចំពោះការគ្រប់គ្រងហាងមេព័ត៌មាន Flash News